រឿងខ្មោចយាមកំណប់មាសក្នុងអណ្ដូងមរណៈ រាត្រីដ៏ខ្មៅងងឹតត្រជាក់ស្រឹបបានគ្របដណ្ដប់លើភូមិបាក់ដាវដែលជាភូមិដាច់ស្រយាលមួយ ស្ថិតនៅជ្រៅក្នុងព្រៃក្បែរជើងភ្នំគិរីរម្យសំឡេងខ្យល់បក់កាត់ដើមឈើធំធំឬសូរក្រហិមក្រហិមហាក់បីដូចជាសម្រែកយំសោករបស់វិញ្ញាណដែលមិនបានទៅចាប់ជាតិពន្លឺព្រះច័ន្ទរាត្រីនេះហាក់បីដូចជាត្រូវបានបិទបាំងដោយពពកខ្មៅងងឹត បង្កើតបានជាបរិយាកាសគួរឲ្យព្រឺត្បាលបំផុតនៅកណ្ដាលភូមិនេះមានរឿងព្រេងនិទានដ៏រន្ធត់មួយ ដែលត្រូវបានគេដំណាលពីមាត់មួយទៅមាត់មួយ តាំងពីបុរាណកាលមក នោះគឺរឿងអណ្ដូងមរណៈដែលស្ថិតនៅជ្រលងភ្នំខាងលិចនៃភូមិអណ្ដូងមរណៈមិនមែនគ្រាន់តែជាអណ្ដូងទឹកធម្មតានោះទេប៉ុន្តែវាគឺជាទីកន្លែងដែលគេជឿថាជាជ្រកទ្វារនៃអាណាចក្រខ្មោច និងជាកន្លែងលាងទុកនៅកំណប់មាសដ៏មហាសាលរបស់ស្ដេចចំនួនដើមរឿងដែលរន្ធត់បំផុតនោះគឺរាល់អ្នកដែលព្យាយាមចូលទៅក្បែរអណ្ដូងនោះដើម្បីស្វែងរកកំណប់តែងតែបាត់ខ្លួនដោយគ្មានតម្រួយឬត្រូវបានគេប្រទះឃើញសពក្នុងសភាពដាច់ក្បាលគួរឲ្យខ្លាចបំផុត អ្នកស្រុកជឿថាមានវិញ្ញាណខ្មោចយាមកំណប់ម្នាក់ដែលមានរូបរាងធំខ្ពស់ស្លៀកពាក់ឈុតបុរាណដែលប្រឡាក់ពេញដោយឈាមនិងកាន់ដាវមុតស្រួចចាំយាមកំណប់ចឹងនោះដោយមិនឲ្យនរណាម្នាក់បំពេញបានឡើយនៅក្នុងខ្ទមទួយចាស់ទ្រុឌទ្រោមមួយនៅជុងភូមិសុវណ្ណយុវជនម្នាក់ដែលមានទឹកមុខស្រទុំបានអង្គុយក្បែរគ្រែម្ដាយរបស់គេ ដែលកំពុងដេកឈឺធ្ងន់សំឡេងដកដង្ហើមញាប់ញាប់របស់ម្ដាយធ្វើឲ្យបេះដូងរបស់គេស្ទើរតែប្រេះបែកជាបំណែក សុវណ្ណត្រូវការប្រាក់យ៉ាងច្រើនដើម្បីយកទៅព្យាបាលម្ដាយប៉ុន្តែគេគ្មានអ្វីសល់ឡើយក្រៅពីកម្លាំងកាយក្នុងចិត្តរបស់គេកំពុងតែមានការតស៊ូយ៉ាងខ្លាំងរវាងភាពភ័យខ្លាចចំពោះសេចក្តីស្លាប់និងក្តីស្រឡាញ់ចំពោះម្ដាយជាទីស្រឡាញ់គេសម្លឹងមើលទៅទីឆ្ងាយដែលជាទីដៅនៃភ្នំអថាកំបាំងនោះទាំងអារម្មណ៍វិលវល់ភ្លាមភ្លាមៗនោះសំឡេងគោះទ្វារបានបន្លឺឡើងតុបតុបតុប សវណ្ណដើរទៅបាក់ទ្វារទាំងក្តីបារម្ភហើយក៏ឃើញកំភុកដែលជាមិត្តភក្តិជិតស្និទ្ធរបស់គេឈរនៅទីនោះជាមួយនឹងទឹកមុខដែលពោរពេញដោយមហិច្ឆតាកំភុកជាមនុស្សដែលមិនសូវជឿលើរឿងអបាយជំនឿហើយគេតែងតែចង់មានបានដោយមិនខ្វល់ពីគ្រោះថ្នាក់អ្វីឡើយសវណ្ណតើឯងចង់ឃើញម្ដាយឯងស្លាប់នៅមុខភ្នែកឬយ៉ាងណាកំភុកសួរដោយសំឡេងទាបប៉ុន្តែមើងម៉ាត់បំភឹកតើឯងខ្ញុំធ្វើដោយម្ដេចទៅកំភុកខ្ញុំជាមានសោប្រាក់សំបីមួយរាដងដែលទិញថ្នាំឲ្យគាត់សវណ្ណឆ្លើយទាំងទឹកភ្នែករលីងរលោង កំភុកចាប់ស្មាសុវណ្ណឬខ្សឹបដាច់ប្រជាថាយុគនេះគឺជាឱកាសតែមួយគត់របស់យើងយុគនេះជាយុគភណយខ្យល់បោកមកពីទិសខាងកើតវិញ្ញាណក្មួយយាមកំណប់នឹងជោគសោយអំណាចយើងនឹងទៅកាន់អណ្ដូងមរណៈដើម្បីយកមាសខ្លាមកសង្គ្រោះជីវិតម្ដាយឯងនិងផ្លាស់ប្ដូរជីវិតយើងទាំងពីរឲ្យបានប្រសើរជាងមុនសុវណ្ណព្រឺសម្ពោះខណៈពេលលើពីនោះបន្តាកំភុកចាស់ចាស់និយាយថាក្មួយជាងកំណប់នោះសាហាវណាស់គេមាននរណាអាចរកបានឡើយបើហ៊ានទៅទីនោះកំភុកស៊ឺតិចតិច នោះគ្រាន់តែជារឿងបោកប្រាស់ដើម្បីកុំឲ្យយើងទៅយកមាសប៉ុណ្ណោះមួយនេះខ្ញុំមានអាវុធនិងមន្តអាគមការពារខ្លួនដែលខ្ញុំបានរៀនពីគ្រូខ្លាំងម្នាក់យើងមានគ្នាពីរនាក់តើត្រូវខ្លាចអ៊ីនឹងវិញ្ញាណដែលគ្មានរូបរាងនោះភាពស្ងប់ស្ងាត់បានត្រឡប់មកវិញប៉ុន្តែនៅក្នុងចិត្តរបស់សុវណ្ណបែរជាពួកកញ្ជ្រោលទៅវិញរូបភាពម្ដាយដែលកំពុងឈឺនិងគំនោមាដ៏ភ្លីរលួងនៅក្នុងអណ្ដូងមរណៈបានវិរវល់ក្នុងខួរក្បាលរបស់គេឥតឈប់ចុងក្រោយសុវណ្ណក៏សម្រេចជិបងក់ក្បាលយន្តព្រមចាំងញាប់ញើពួកគេទាំងពីរចាប់ផ្ដើមរៀបចំសម្ភារៈរួមមានខ្សែពួកដំម៉ាមចង្គៀងព្រៀងកាតកំបឹកព្រៃនិងថង់ក្រណាត់ធំៗសម្រាប់ដាក់កំណប់នៅពេលគេឈានជឿចេញពីខ្ទមសំឡេងសត្វទីទុយបានបន្លឺឡើងហ៊ូហ៊ូហាក់ដូចជាសំឡេងចំអកឡក់លើឬជាការដាស់តឿនចុងក្រោយមុននឹងពួកគេឈានជើងទៅក្នុងតំបន់មរណៈសុវណ្ណក្រឡេកមើលទៅក្រោយសម្លឹងមើលផ្ទះទុយរបស់ខ្លួនដ៏ក្តីអឡោកអាល័យខណៈដែលកំភួកបានដើរនាំមុខជួរទៅក្នុងភាពងងឹតសូន្យសូងនៃព្រៃឈើដែលមានអត្ថាកំបាំងនិងគ្រោះថ្នាក់ដែលមិនអាចស្មានដល់កំពុងរងចាំពួកគេនៅទីនោះសេចក្តីស្លាប់ឬសេចក្តីសុខគ្មាននរណាដឹងឡើយនៅពេលនេះប៉ុន្តែពួកគេបានបោះជំហានចូលទៅក្នុងជ្រលងមរណៈរួចទៅហើយក្លិនឆ្អាបខ្យល់ដែលបោះមកពីខាងលិចកាន់តែខ្លាំងឡើងឡើងហាក់ដូចជាមានអ្វីម្យ៉ាងកំពុងតាមសង្កេតមើលគ្រប់សកម្មភាពរបស់ពួកគេពីក្នុងទីងងឹតនៃព្រៃធំដំណើរស្វែងរកកំណប់ដែលបដូរដោយជីវិតបានចាប់ដៅឡើងហើយ ក្លិនឆ្អាបខ្យល់ដែលបក់មកពីខាងលិចកាន់តែខ្លាំងឡើងខ្លាំងឡើងបានធ្វើឲ្យសុវណ្ណមានអារម្មណ៍ចង់ចង្អោរចេញមកក្រៅភ្លាមភ្លាមៗគេលើកក្រមាដែលចងនៅកមកខ្ទប់ច្រមុះយ៉ាងណែនរួចបោះជំហានញាប់ញាប់តាមពីក្រោយកំផាក់ ដែលហាក់ដូចជាមិនមានការតក់ស្លុតនឹងបរិយាកាសដ៏ស្ងាត់ជ្រងំនិងខ្មៅងងឹតសុនសុងជុំវិញខ្លួនទាល់តែសោះពន្លឺពេលតូចមួយក្នុងដៃស្ដាំរបស់កុម្ភៈបានត្រឹមតែបំភ្លឺផ្លូវលំដីហុយតូចចង្អៀតដែលពោរពេញដោយបន្លាព្រៃនិងឫសឈើធំធំដែលដុះខ្វាត់ខ្វែងលើដីហាក់ដូចជាសរសៃឈាមរបស់បិសាចដែលកំពុងដេកលក់ចាំតែឱកាសនឹងរឹតរួតជើងអ្នកដំណើរដែលហ៊ានចូលមកឈ្លានពានដែនដីអាថ៌កំបាំងរបស់វាកុម្ភៈឯងមិនមានអារម្មណ៍ថាមានអ្វីមួយយ៉ាងមិនស្រួលទេអីក្លិននេះវាមិនមែនជាក្លិនសត្វងាប់ធម្មតាទេគឺវាដូចជាក្លិនសាកសពមនុស្សដែលទើបតែស្លាប់ថ្មីថ្មីអញ្ចឹងសវណ្ណខ្សឹបសួរដោយសំឡេងញ័រទៅត្រឿតភ្នែករបស់គេងាកឆ្វេងងាកស្ដាំមិនឈប់ខ្លាចក្រែងមានអ្វីមួយយ៉ាងលោតចេញមកពីក្នុងព្រៃត្រង់ចំណុចណាមួយកុំហាក់ឈប់ងក់រួចញាតមកសម្លឹងមុខមិត្តភ័ក្តិដោយក្រសែភ្នែកមឹងម៉ាត់និងរឹងមាំបើឯងខ្លាចឯងអាចត្រឡប់ទៅវិញបានប៉ុន្តែកុំភ្លេចថាគ្រួសារឯងកំពុងដាច់បាយហើយបំណុលគេក៏កំពុងរុំកោះឯងដែរកំណប់ក្នុងអណ្ដងមរណៈនេះជាឱកាសតែមួយគត់ដែលយើងអាចផ្ដួលជីវិតបានទ្រាំបន្តិចទៅជិតដល់ហើយសម្ដីដាច់អស់អង្ការរបស់កុម្ភៈបានធ្វើឲ្យសវណ្ណលេបទឹកមាត់ក្អឹករួចក៏សម្រាប់ចិត្តបន្តដំណើរតាមពីក្រោយមិត្តភក្តិទៀតទោះបីជាបេះដូងរបស់គេកំពុងតែលោតញាប់ដោយវៃស្ករក៏ដោយពួកគេទាំងពីរបានបន្តដំណើរចូលទៅកាន់តែជ្រៅទៅជ្រៅក្នុងជ្រលងភ្នំដែលត្រូវបានញាក់ស្រុកក្នុងភូមិតំណាលតៗគ្នាថាជាជ្រលងមរណៈខ្យល់ត្រជាក់ស្រេបដែលបក់មកបាក់ស្បែកបានធ្វើឲ្យរោមប្រហោងភ្នងរបស់សវណ្ណងើបឡើងព្រឺព្រួយគ្រប់ពេលនៅកណ្ដាលភាពស្ងាត់ជ្រងំនៃព្រៃធំសំឡេងសត្វទីទួយយំជាចង្វាក់គួរឲ្យខ្លាចហាក់ដូចជាសំឡេងតន្ត្រីពិធីបុណ្យសពដែលកំពុងដង្ហែពួកគេឆ្ពោះទៅរកសេចក្តីស្លាប់ដែលមិនអាចមើលឃើញមុនភ្លាមភ្លាមនោះសំឡេងក្រាកនៃមេឃឈឺងាប់ដែលត្រូវគេជន់បាក់យ៉ាងធ្ងន់បានបន្លឺឡើងពីខាងក្រោយខ្នងពួកគេមិនដល់10ម៉ែត្រផងសវណ្ណភ្ញាក់ព្រឺតរួចប្រញាប់បញ្ចាំងពេលក្នុងដៃទៅរកប្រភពសំឡេងនោះភ្លាមប៉ុន្តែអ្វីដែលគេឃើញមានតែភាពទទេស្អាតនិងដើមឈើធំធំដែលឈរត្រដែតក្នុងភាពងងឹតស្លុបកុំផាកអញស្បត់ថាអញលឺសំឡេងជើងមនុស្សដើរតាមយើងពិតមែនសវណ្ណខ្សឹបប្រាប់មិត្តភក្តិទាំងញាប់ញ័រកុំផាកមិនឆ្លើយតបភ្លាមភ្លាមទេគេដើរទៅជិតកន្លែងដែលលឺសំឡេងនោះរួចលើកពេលបញ្ចាំងឈូសទៅលើដីសម្លឹងមើលស្នាមដីដែលទើបតែនឹងរឹងកើថ្មីថ្មីអ្វីដែលគេបានឃើញធ្វើឲ្យកុំផាកខ្លួនឯងក៏ស្ទើរតែឈប់ដកដង្ហើមដែរព្រោះស្នាមជើងនោះមានទំហំធំជាងជើងមនុស្សធម្មតាដល់ទៅ2ដងនិងមានកញ្ចក់ស្រួចស្រួចចាក់ចូលទៅក្នុងដីយ៉ាងជ្រៅបំផុតគុំខ្វល់ដាក់ឲ្យលឿនដាងយើងត្រូវទៅដល់មាត់អណ្ដូងមុនពេលពាក់កណ្ដាលត្រៀតបើមិនចឹងទេទ្វារកំណប់នឹងត្រូវបិទវិញមិនខានកុំផាក់បង្កប់ទាំងសំលៀងមិនសូវស្រួលបើទោះជាគេព្យាយាមធ្វើជាក្លាហានដើម្បីកំដរស្មារតីមិត្តភក្តិក៏ដោយកាន់តែដើរជ្រៅទៅក្លិនឆ្អាបដែលធ្លាប់ទៅបក់តាមខ្យល់ពីចម្ងាយបែរជាមកនៅជុំវិញខ្លួនពួកគេតែម្ដងរហូតធ្វើឲ្យពួកគេពិបាកដកដង្ហើមហាក់ដូចជាមានផ្សែងអប់ខ្មៅគ្រប់ដណ្ដប់ស្រាប់តែនៅចំពោះមុខពួកគេមានដើមជ្រៃធំមហិមាដ៏អំដោយវ៉ាលីរុំព័ទ្ធជុំវិញយ៉ាងក្រាស់ខ្មឹកដូចជាគុកងងឹតនៅក្រោមដើមជ្រៃនោះមានរូបសំណាកធំបាក់បែកមួយដែលបាត់ក្បាលហើយអ្វីដែលគួរឲ្យរន្ធត់បំផុតនោះគឺមានឈាមក្រហមស្រស់កំពុងតែស្រក់ចុះពីលើស្មារូបសំណាកនោះមកលើដីតក់តក់សុវណ្ណស្រឡាំងកាំងឈួរថ្លាំងមើលរូបសំណាកនោះដែលភាពភ័យរន្ធត់ដល់កំពូលគេចាប់ដើមដឹងច្បាស់ថាការមកទីនេះមិនមែនជារឿងសាមញ្ញឡើយប៉ុន្តែពួកគេកំពុងតែដើរចូលទៅក្នុងអន្តៈនៃវិញ្ញាណអសុរកាយដែលយ៉ាំរក្សាកំណប់នោះជាច្រើនរយឆ្នាំមកហើយក្នុងខណៈនោះដែរសំឡេងសាកកឹកយ៉ាងក្រលួតនិងសក់សក់បានបន្លឺឡើងពីលើមេឃឈើខ្ពស់ធ្វើឲ្យអ្នកទាំងពីរញាក់សាច់ស្រឿតវាជាសំឡេងសាកដែលគ្មានភាពកក់ក្ដៅជាសំឡេងដែលចេញពីបំពង់កដែលស្ងាត់ហួហែងជាយូរអង្វែងនៅពេលពួកគេងើបមកសម្លឹងលើកទៅខាងលើពួកគេបានឃើញសម្រោខ្មៅស្រពេចស្រពិលមួយដែលមានភ្នែកធំធំពណ៌ក្រហមឆេះដោយរងើបភ្លើងរ៉ុកកំពុងសម្លឹងជុកមកក្រោមចំមុខពួកគេដោយកំហឹងឈ្លានពានពួកគេដឹងខ្លួនថាពេលនេះពួកគេលែងនៅម្នាក់ឯងក្នុងព្រៃដ៏អាថ៌កំបាំងនេះទៀតហើយ ពួកគេដឹងខ្លួនថាពេលនេះពួកគេលែងនៅម្នាក់ឯងក្នុងព្រៃដ៏អាកំបឹងនេះទៀតហើយខណៈដែលវត្តមាននៃវិញ្ញាណកំណត់នោះកំពុងតែគ្រប់បណ្ដុបមកលើពួកគេយ៉ាងធ្ងន់ធ្ងរសុខនិងវិបុលឈរថឹងដោយរូបចម្លាក់ថ្មភ្នែកសម្លឹងមើលទៅសមោខ្មៅដែលមានភ្នែកក្រហមឆេះដោយរងើបភ្លើងនរកនោះដោយភាពទុកស្លុតបំផុតបេះដូងរកពួកគេលោតញាប់ឈ្មិញហាក់បីដូចជាចង់ផ្ទុះឈិនពីទ្រូងខណៈដែលខ្យល់ត្រជាក់ស្រៀកម្យ៉ាងបានបក់កាត់បង្កជាភាពរងាដល់ឆ្អឹងក្នុងយ៉ាងខ្លាំងក្លា សមោនោះមិនបានធ្វើចលនាអ្វីភ្លាមៗនោះទេតែវាគ្រាន់តែសម្លឹងមកពួកគេដោយកំហឹងដែលមិនអាចបរនាបាននិងហាក់ដូចជាកំពុងដាក់បណ្ដាសាដល់អ្នកដែលហ៊ានមកយាយីទីកន្លែងដ៏ស័ក្តិសិទ្ធិនេះវិបុលដែលជាមនុស្សមានចិត្តទន់ជាងគេបានចាប់ផ្ដើមញ័រដៃញ័រជើងយ៉ាងខ្លាំងរហូតស្ទើរតែទប់ខ្លួនមិនជាប់ហើយនិយាយដោយសំឡេងញ័រញ័រថាសុកយើងត្រឡប់ទៅវិញទៅអ្វីដែលយើងកំពុងប្រឈមមុខនេះវាមិនមែនជាមនុស្សទេវាគឺជាបិសាចដែលយាមគំនប់មាននោះពិតមែនហើយយើងមិនអាចតទល់នឹងវាបានឡើយសុកទោះបីជាក្នុងចិត្តភ័យខ្លាចស្ទើរលេចនោមទៅហើយក្តីប៉ុន្តែកម្លាំងនៃភាពលោភលន់និងការចង់បានទ្រព្យសម្បត្តិមហាសាលដែលលាក់ទុកក្នុងអណ្ដូងនៅតែមានឥទ្ធិពលជាងភាពភ័យខ្លាចដែលកំពុងញ៉ាំញីគេបានខំថ្មិញសង្កត់ចិត្តរួចតបទៅកាន់មិត្តភក្តិវិញទាំងបង្ខំចិត្តធ្វើជាក្លាហាន មកដល់ទីនេះហើយយើងមិនអាចដកថយដោយដៃទទេបានទេបើវាចង់សម្លាប់យើងវានឹងធ្វើតាំងពីដំបូងមកម្លេះប្រហែលជាវាគ្រាន់តែជាវិញ្ញាណដែលចង់បំភ័យយើងឲ្យដកថយប៉ុណ្ណោះគុំឲ្យវាបន្លាចយើងបានងាយៗពេកអីភ្លាមភ្លាមនោះស្មៅខ្មៅដែលមានភ្នែកក្រហមនោះបានលូតចុះពីលើមែកឈើយ៉ាងលឿនស្លេវរួចក៏បាត់ស្មៅចូលទៅក្នុងដងព្រៃដ៏ក្រាស់ឃ្មឹកដែលពោរពេញដោយផ្សែងអប់បន្សល់ទុកនៅសំឡេងសើគគឹកដែលលាន់ឡើងរំពងពេញព្រៃភ្នំគួរឲ្យរន្ធត់ចិត្តភាពស្ងប់ស្ងាត់ដ៏គួរឲ្យខ្លាចបានត្រឡប់មកវិញប៉ុន្តែវាជាភាពស្ងប់ស្ងាត់ដែលបង្កប់នូវគ្រោះថ្នាក់ដែលមិនអាចមើលឃើញដោយភ្នែកទទេបានឡើយអ្នកដឹងពីរបានសម្រេចចិត្តបន្តដំណើរទៅមុខធាតទៀងព្រលឹងជុងសក់ដោយដើរតាមផ្លូវតូចចង្អៀតដែលដុះដោយស្មៅខ្ពស់ខ្ពស់និងវិលរញ៉េរញ៉ៃដូចជាសរសៃសក់ខ្មៅដែលព្យាយាមមកពត់ជើងពួកគេកាន់តែដើរចូលទៅជ្រៅពួកគេក៏ចាប់ដាវធំក្លិនស្អុយម្យ៉ាងដែលដាយតាមខ្យល់ហាក់ដូចជាក្លិនសាកសពដែលបានស្លាប់និងរលួយជាយូរយ៉ាណាមកហើយនៅក្នុងទីងងឹតនៅជុំកណ្ដាលទីវាលតូចមួយដែលពត់ជុំវិញដោយដើមឈើធំៗដែលគេមានស្លឹកពួកគេបានឃើញសំណង់ថ្មបុរាណមួយដែលមើលទៅដូចជាមាត់អណ្ដូងដ៏ធំសម្បើមមួយដែលត្រូវបានគេបោះបង់ចោលរាប់សតវត្សមកហើយអណ្ដូងនោះសាងសង់ឡើងពីថ្មភក់ពណ៌មកស្អប់មានក្បួនក្បាយរចនាជារូបនាគរាជដែលហាក់ដូចជាកំពុងរមូលខ្លួននិងរូបគ្រុឌដែលមើលទៅហាក់ដូចជាមានជីវិតវិញ្ញាណនិងកំពុងសម្លឹងមើលមកពួកគេដោយកែវភ្នែកដ៏កាចសាហាវបំផុតនៅជុំវិញមាត់អណ្ដូងមានដុះស្លេពណ៌ខៀវក្រាស់ឃ្មឹកហើយមានផ្សែងអបពណ៌សប្រភេទអណ្ដែតចេញពីក្នុងអណ្ដូងនោះតិចៗបង្កើតបានជាទិដ្ឋភាពដ៏ព្រាវព្រួចបំផុតដែលពួកគេមិនធ្លាប់បានឃើញពីមុនមកសុកបានដកពិលដែលនៅក្នុងកាបូបមកបញ្ចាចូលទៅក្នុងមាត់អណ្ដូងដ៏ជ្រៅនោះប៉ុន្តែពន្លឺពិលមិនអាចចាំងទៅដល់បាតអណ្ដូងបានឡើយព្រោះវាជ្រៅខ្លាំងពេករហូតមើលឃើញតែភាពងងឹតសូន្យឈឹងដែលហាក់ដូចជាមាត់របស់សត្វចម្លែកដ៏ធំមួយកំពុងរងចាំត្របាក់ចំណីនេះហើយអណ្ដូងមរណៈដែលតាចាស់នៅក្នុងភូមិធ្លាប់និយាយប្រាប់យើងកាលពីមុនសុកនិយាយទាំងដកដង្ហើមធំៗដោយក្តីរំភើបផងនិងភ័យខ្លាចផងវិបុលឈរនៅចម្ងាយបន្តិចពីមាត់អណ្ដូងគេមានអារម្មណ៍ថាមានកម្លាំងស្រួកម្យ៉ាងចេញពីក្នុងអណ្ដូងនោះដែលព្យាយាមទាញព្រលឹងរបស់គេឲ្យធ្លាក់ចូលទៅក្នុងទីជម្រៅដ៏សែនខ្មៅងងឹតនោះជានិច្ចកាលស្រាប់តែមានសំឡេងទឹកជប់ជប់ចេញពីក្នុងអណ្ដូងយ៉ាងអាតកំបាំងបន្ទាប់មកមានសំឡេងវត្ថុរឹងប៉ះគ្នាក្រឹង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 យ៉ាងច្បាស់ច្បាស់ដែលស្ដាប់ទៅដូចជាសំឡេងមាសសុទ្ធបានឹងថ្មសំឡេងនេះបានធ្វើឲ្យកែវភ្នែករបស់សុកដែលពោរពេញដោយភាពលោភលន់ភ្លឺរលួងឡើងវិញភ្លាមភ្លាមគេភ្លេចអស់នូវភាពភ័យខ្លាចកាលពីមុនគេបានអោនទឹកបាយមុតអណ្ដូងកាន់តែខ្លាំងដើម្បីចង់លឺឲ្យច្បាស់ថាមានអ្វីនៅខាងក្រោមនោះឲ្យប្រាកដប៉ុន្តែនៅពេលលោកឯងដៃឆ្អឹងពណ៌សស្គាល់មកដែលប្រឡាក់ដោយដៃសាកសពមានក្រចឹកវែងវែងពណ៌ខ្មៅនិងមុតស៊ូនេះដោយកំបិតបានលូកចេញពីមុតអណ្ដូងយ៉ាងលឿនដោយភ្លេចបន្តរួចចាប់ទាញអោរបស់សុកយ៉ាងណែនភ្ងើទៅក្រោយសុកភ័យខ្លាំងពេកក៏ស្រែកជួយផ្អាល់អស់បឹក្សាបាក់ស៊ីក្នុងព្រៃរីឯវិបុលវិញក៏ប្រញាប់ស្ទុះទៅចាប់ទាញដៃរបស់សុកទុកកុំឲ្យមិត្តភក្តិធ្លាក់ចូលទៅក្នុងអណ្ដូងមរណៈដែលពោរពេញដោយអាតកំបាំងនិងសេចក្តីស្លាប់ដែលកំពុងរងចាំនៅខាងក្រោមនោះឡើយ។